សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងគាំទ្រតាក់ទងទៅនឹងប្រធានបទ ESP Education របស់អ្នកគ្រូតែងលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងប្រភេទអញ្ញត្តិទិន្នន័យនៅក្នុងកម្មវិធី SPSS ដែលភាសាអង់គ្លេសគេហៅថា Variable Type in SPSS ណាអញ្ចឹងជាដំបូងសំណូមពរសូមបងប្អូនជួយចុច Subscribe ឬជាបណ្ដឹង Channel ESP Education ដើម្បីទទួលបាននូវវីដេអូល្អៗតាក់ទងទៅនឹងជំនាញគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចជួយ Like វីដេអូនេះផងដែរអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាជាមួយនឹងកម្មវិធី SPSS ក្នុងការគ្រប់គ្រងទីផ្សារក៏ដូចជាគ្រប់គ្រងយុទ្ធសាស្ត្រអញ្ចឹងយើងធ្វើការអ្នកគ្រូនឹងធ្វើការបង្ហាញបងប្អូនតែម្ដងណាអញ្ចឹងជាដំបូងអ្នកគ្រូបានរៀបចំជាគេហៅថាកម្រងសំណួរស្រាវជ្រាវពីតម្រូវការផលិតផលសម្រាប់ទីផ្សារមួយប្រភេទណាឧទាហរណ៍តែក្រុមហ៊ុន ESP Researching Co Ltd មកណាគាត់មានកម្រងចុះទៅសាកសួរព័ត៌មានពីតម្រូវការរបស់អតិថិជនក៏ដូចជាប្រជាពលរដ្ឋនៅក្នុងប្រទេសរបស់យើងអញ្ចឹងទៅហើយនៅក្នុងនោះគាត់បានរៀបចំជាកម្រងនៅក្នុងគេហៅថា questionnaire design ដែលគេហៅថាកម្រងសំណួរហ្នឹងណាកម្រងសំណួរធ្វើការស្រាវជ្រាវហ្នឹងអញ្ចឹងទី1គឺទី1គឺឲ្យគាត់ជ្រើសរើសពីភេទរបស់គាត់តើគាត់ជាភេទស្រីភេទប្រុសឬក៏ភេទទី3អញ្ចឹងទៅទី2គឺសួរថាតើលោកអ្នកចូលចិត្តផលិតផលណាមួយខាងក្រោមឧទាហរណ៍ថាគាត់កំពុងតែចុះធ្វើការ research ទៅលើតម្រូវការផលិតផល3ប្រភេទនេះដើម្បីធ្វើការនាំចូលឬក៏ផលិតលក់អីចឹងទៅណាទី3តើលោកអ្នកចូលចិត្តប្រើប្រាស់ផលិតផលនេះកម្រិតណាដែរទី4តើលោកអ្នកនិយមប្រើប្រាស់ប្រភេទផលិតផលបែបណាដែរណាអញ្ចឹងវាមានកម្រងសំណួរជាច្រើនហើយសំណួរទាំងអស់នោះត្រូវតែជាសំណួរដែលអាចប្រើសម្រាប់វិភាគហើយស្វែងរកថាតើគួរតែក្រុមហ៊ុនអាចកំណត់ថាតើផលិតផលដែលគាត់មានកម្រងចេញលក់នៅលើទីផ្សារហ្នឹងតើអាចមានតម្រូវការខ្ពស់ឬក៏យ៉ាងណាណាឬក៏បន្ថែមគ្នាជំនួសគ្នាអញ្ចឹងទៅណាអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាអញ្ចឹងដូចប្រធានបទដែលអ្នកគ្រូបានលើកឡើងគឺអ្នកគ្រូនឹងធ្វើការបង្ហាញបងប្អូនឲ្យស្គាល់ពីប្រភេទគេហៅថាអញ្ញត្តិនៅក្នុងការវិភាគទិន្នន័យអញ្ចឹងនៅក្នុងសំណួរទី1គេសួរថាឲ្យគាត់នឹងជ្រើសរើសភេទអញ្ចឹងស្រីប្រុសអញ្ចឹងប្រភេទនេះគេហៅថាកម្រងសំណួរប្រភេទនេះគេហៅថាកម្រងសំណួរបែបសួរតម្រង់នៅក្នុងគេហៅថា SPSS គឺមានគូសម្បត្តិកម្មវិធីដើម្បីបង្ហាញណាអញ្ចឹងនៅក្នុងប្រភេទកម្មវិធី SPSS វាមានប្រភេទ data view ហើយនិង variable view ណាអញ្ចឹងនៅក្នុងនោះគឺមាន type 3ដែលយើងត្រូវការសិក្សានេះគេហៅ data view នេះយើងអត់អាចបញ្ចូលអីក្រៅពីតួលេខណាជាលេខណាហើយ variable view នេះកន្លែងនេះគឺជាកន្លែងដែលអ្នកគ្រូត្រូវការបង្ហាញអញ្ចឹងនៅពេលដែលយើងកំណត់ឧទាហរណ៍ថាប្រភេទ variable តាក់ទងទៅនឹងភេទ sex ចឹងភេទណា name គឺ sex ចឹងណានេះកន្លែងនេះយើងឃើញ measure វិញគឺប្រភេទ scale វាមាន scale ordinary ហើយ nominal អញ្ចឹងប្រភេទទាំង3នេះតើយើងត្រូវជ្រើសរើសប្រភេទសម្រាប់ variable របស់យើងយ៉ាងដូចម្ដេចអញ្ចឹងនៅក្នុងប្រភេទ scale គឺកំណត់ទៅលើកម្រិតមានន័យថាជាចំនួនលេខណាហើយ ordinary គឺជាប្រភេទតាមលំដាប់លំដោយមាន order ហើយ nominal គឺតាក់ទងទៅនឹងលេខគេហៅថាប្រភេទ data ឬក៏ទិន្នន័យដែលសិក្សាវិភាគទៅលើគេហៅថាគុណភាពណាហើយដល់ពេល scale នេះគឺបរិមាណ ordinary ហើយ nominal នេះគឺផ្ដោតទៅលើគេហៅថាប្រភេទការវិភាគបរិមាណសំទោសគឺប្រភេទវិភាគទៅលើគុណភាពមានន័យថាយើងវិភាគទៅលើអក្សរណាឲ្យងាយយល់ចឹងនៅក្នុងនេះគេសួរថាតើសូមជ្រើសរើសភេទណាស្រីប្រុសអញ្ចឹងនេះគឺជាប្រភេទចម្លើយដែលឆ្លើយមកគឺជាអក្សរស្រីឬក៏ប្រុសឬក៏ផ្សេងអញ្ចឹងមានន័យថានៅក្នុងចម្លើយនេះគឺមានន័យថាជាប្រភេទគុណភាពណាប្រភេទគុណភាពអញ្ចឹងយើងត្រូវយកប្រភេទ ordinary ឬក៏ nominal ordinary មានតាមលំដាប់លំដោយលេខ1លេខ2មានន័យថាអ្នកគ្រូនឹងបង្ហាញថាតើវាខុសគ្នាមិនប៉ុន្តែនៅក្នុងប្រភេទនេះគេហៅយក nominal ណាវាអត់មានជាលក្ខណៈលំដាប់ទេព្រោះមានតែស្រីប្រុសផ្សេងវាជាប្រភេទខុសៗគ្នាអត់អាចបែងចែកពីលំដាប់ខ្ពស់ទាបអីទេណាហើយចូលដល់ ordinary អ្នកគ្រូនឹងបង្ហាញហើយដល់ពេលសំណួរទី2គេសួរថាតើលោកអ្នកចូលចិត្តផលិតផលណាមួយខាងក្រោមអញ្ចឹងផលិតផលមានគ្រឿងសម្អាងកាយគ្រឿងលម្អកាយសម្លៀកបំពាក់ហើយនឹងផ្សេងអញ្ចឹងប្រភេទនេះក៏ជាប្រភេទគេហៅថា nominal ដែរណា nominal ដែរហើយសំណួរទី3តើលោកអ្នកចូលចិត្តប្រើប្រាស់ផលិតផលនេះកម្រិតណាដែរអញ្ចឹងប្រភេទផលិតផលទី3ដែលយើងសួរនេះចម្លើយមានថាមិនដែលតិចតួចមធ្យមខ្លាំងណាស់អញ្ចឹងនៅក្នុងប្រភេទនេះគឺមានបែងចែកមានថាមិនដែលគឺ0តិចតួចគឺមានកម្រិតវាក្រោម 50% មធ្យមមានន័យថា 50% អញ្ចឹងទៅហើយដល់ពេលខ្លាំងវាលើស 50% ប៉ុន្តែក្រោម 100% អញ្ចឹងទៅដល់ពេលខ្លាំងណាស់គឺ 100% អញ្ចឹងទៅអញ្ចឹងមានន័យថាវាបែងចែកទៅតាមកម្រិតរបស់វាអញ្ចឹងមានន័យថានៅក្នុងប្រភេទ
កម្មវិធី SPSS គឺយើងត្រូវបែងចែកកន្លែង measure គឺប្រភេទនៃ account variable ហ្នឹងគឺយើងត្រូវយក ordinary ណាប្រភេទ ordinary ហ្នឹងណាហើយបន្តមកទៀតអញ្ចឹងអ្នកគ្រូបានបង្ហាញឲ្យប្រភេទ nominal និង ordinary គឺបែងចែកប្រភេទគេហៅថាប្រភេទកម្រិតទាបខ្ពស់កម្រិតច្រើនតិចណាលេខ1លេខ2លេខ3តាមលំដាប់លំដោយណាហើយដល់ពេល nominal គឺប្រភេទគុណភាពដែរអក្សរប៉ុន្តែมันបានរៀបចំជាកម្រិតថ្នាក់ពុះទាបលើក្រោមទេសំខាន់វាជាចំណុចជាទូរលេខឬក៏ទិន្នន័យអក្សរណាគេហៅថាទិន្នន័យគុណភាពងាយយល់ណាងាយយល់ហើយចំពោះសំណួរទី4គេសួរថាតើលោកអ្នកនិយមប្រើប្រាស់ប្រភេទផលិតផលបែបណាអញ្ចឹងប្រភេទផលិតផលនៅក្នុងខាងលើហ្នឹងគាត់ថិចមួយណាហើយគាត់ឆ្លើយប្រភេទផលិតផលហួសសម័យផលិតផលសម័យឬក៏ផលិតផលទាន់សម័យអញ្ចឹងទៅអញ្ចឹងនេះគឺជាជំរើសនៃគាត់ការចម្លើយនេះគាត់ត្រូវធ្វើការជ្រើសរើសអូខេហើយអញ្ចឹងប្រភេទនេះក៏យើងអត់មានបែងចែកដែរណាប្រភេទយើងមើលប្រភេទរបស់ហួសសម័យសាមញ្ញហើយនៅទាន់សម័យវាមានប្រហែលមើលទៅដូចជាកម្រិតប៉ុន្តែមិនមែនទេណាវាជាប្រភេទផលិតផលមួយដែលគេហៅថាយើងអាចកម្រិតថាវាជាប្រភេទ nominal ណាហើយចំពោះតើលោកអ្នកប្រើប្រាស់ផលិតផលនេះក្នុងឱកាសណាដែរនេះក៏ជាចម្លើយបែបចម្លើយដែរក្នុងឱកាសណាដែរណាអញ្ចឹងក្នុងឱកាសអត់មានឱកាសណាប្រើទេទី2គឺជាប្រចាំមានរាល់ថ្ងៃកម្មវិធីពិសេសតែមានកម្មវិធីជប់លៀងកម្មវិធីអីទេជាអំណោយឬក៏ផ្សេងណានេះគឺជាចម្លើយបែបនេះក៏ជាប្រភេទ nominal ដែរវាចម្លើយយើងគ្រាន់មើលឃើញចម្លើយជាអក្សរទី1វាជាប្រភេទអក្សរតែចម្លើយជាប្រភេទអក្សរវាអាចជា nominal ឬក៏ ordinary ប៉ុន្តែគ្រាន់ថានៅក្នុងចម្លើយនេះអត់មានកម្រិតប្រភេទចំណាត់ថ្នាក់ថាតូចធំទាបខ្ពស់អីទេអញ្ចឹងមានន័យថាវាជាប្រភេទ nominal ដល់ពេលចូលដល់ទី6គេសួរថាតើលោកអ្នកចំណាយក្នុងការប្រើប្រាស់ផលិតផលនេះប៉ុន្មានដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែអញ្ចឹងយើងឃើញចម្លើយវាគឺជាគេហៅថាប្រភេទចន្លោះថ្នាក់និយាយចំវាជាតួរលេខណាងាយយល់បំផុតគឺជាតួរលេខហើយមានចំណាត់ថ្នាក់ទៀតអញ្ចឹងនៅក្នុងប្រភេទកម្មវិធី SPSS ប្រភេទ Thai variable ប្រភេទនេះគេហៅថាប្រភេទ scale ណា scale នេះ scale គឺជាប្រភេទvariable ដែលមានជាតម្លៃលេខហើយវាអាចជាចន្លោះណាចន្លោះលេខណាមានន័យថាអាយុចាប់ពីណាមកដល់ណាឬក៏តម្លៃលេខជាក់លាក់ណាយើងត្រូវរៀនវិភាគមើលដែរថាចម្លើយនោះវាប្រភេទ scale ឬក៏ប្រភេទជួនកាលវាអាចយើងអាចមើលទៅបើទីចម្លើយខ្លះវារៀងស្តៀងមួយordinary ដែរប៉ុន្តែយើងត្រូវបែងចែកដាច់ណានិយាយចំទៅ ordinary គឺផ្ដោតទៅលើគុណភាពណាគឺមានន័យថាជាប្រភេទដែលយើងមិនអាចវាស់វែងបានប៉ុន្តែក៏យើងអាចដឹងថាកម្រិតវាអាចបែងចែកកម្រិតថ្នាក់ប៉ុន្តែវាមិនអាចវាយជាចម្លើយចេញជាលេខជាទូទៅណាអ្នកគ្រូសង្កេតឃើញពីច្រើនការសិក្សាបែបនេះគឺឲ្យតែចម្លើយវាជាអក្សរណាហើយដល់ពេល scale គឺប្រភេទចម្លើយជាលេខឬក៏ជាចន្លោះណាហើយដល់ពេលប្រភេទតើលោកអ្នកមានប្រាក់ចំណូលប៉ុន្មានដែរនេះឃើញជាចន្លោះលេខទៀតអញ្ចឹងប្រភេទនេះគេហៅថាប្រភេទ scale ដែរហើយលោកអ្នកមានការងារប្រភេទអ្វីខ្លះណានេះជាប្រភេទ nominal ដោយសារតែវាអត់មានបែងចែកកម្រិតបុគ្គលិកឯកជនបុគ្គលិករដ្ឋអាជីវករនិងបុគ្គលិករដ្ឋសិស្សនិស្សិតផ្សេងអញ្ចឹងទៅណាអញ្ចឹងនេះសិតតែជាចម្លើយអត់មានកម្រិតហើយជាអក្សរណាវាមានបែងចែកក្រមឋានៈអីទេណាអញ្ចឹងវាជាប្រភេទ nominal ហើយដល់ពេលទី9តើលោកអ្នកមានកម្រិតចំណេះដឹងកម្រិតណាដែរនេះកន្លែងនេះយើងមើលមួយផ្លេតទៅយើងមើលថាមានបឋមសិក្សាមធ្យមសិក្សាបញ្ញាបត្រអនុបណ្ឌិតណាយើងមើលទៅដូចមានឋានានុក្រមវាត្រឹមត្រូវណាបឋមសិក្សាមធ្យមអញ្ចឹងទៅបញ្ញាបត្រអនុបណ្ឌិតអញ្ចឹងទៅអញ្ចឹងនេះបើយើងសិក្សាពីបើទីឲ្យយើងសិក្សាពីកម្រិតចំណេះដឹងអាហ្នឹងយើងអាចនិយាយថាវាជាប្រភេទordinary ណាប៉ុន្តែនៅក្នុងការសិក្សាប្រភេទនេះយើងអត់អាចចាត់ទុកថាវាជាប្រភេទ ordinary ព្រោះយើងសិក្សាទៅលើប្រភេទផលិតផលមិនមែនតាក់ទងវិស័យអប់រំឬក៏អីទេយើងអាចកំណត់វាថាជាប្រភេទ nominal ណាដល់ពេលចូលដល់សំណួរទី10គេសួរថាលោកអ្នកមានអាយុប៉ុន្មានឆ្នាំដែរអញ្ចឹងចន្លោះនេះយើងឃើញលេខណាចន្លោះអាយុឆ្នាំអញ្ចឹងមានចម្លើយជាលេខណាជាតម្លៃលេខទោះបីវាលើសពីអក្សរទេមានលើសពីអញ្ចឹងអញ្ចឹងវាជាចម្លើយតម្លៃលេខអញ្ចឹងដោយសារតែចម្លើយវាជាតម្លៃលេខអញ្ចឹងនៅក្នុងការសិក្សាគេឲ្យយើងយកប្រភេទ scale ណាឲ្យចេញចម្លើយជាលេខឬក៏ចន្លោះណាចន្លោះលេខចឹងណាសំណួរចុងក្រោយលោកអ្នករស់នៅតំបន់ណាដែរណាតំបន់ភ្នំតំបន់ដាច់ស្រយាលតំបន់ងាយរងគ្រោះតំបន់ទីប្រជុំជនអីចឹងទៅណានេះក៏ជាប្រភេទអញ្ញត្តិប្រភេទនេះយើងអាចចាត់ចូលថាជា nominal អញ្ចឹងជារួមមកវិញនៅក្នុងការសិក្សាក្រោយពេលដែលយើងបានសិក្សាមួយអ្នកគ្រូហើយរាល់ប្រភេទនៅក្នុងកម្មវិធី SPSS ណា SPSS គឺមានប្រភេទអញ្ញត្តិគឺ
3ណាទី1នោះគឺប្រភេទ scale ទី2គឺordinal ទី4គឺ nominal ណាអញ្ចឹង scale គឺផ្ដោតទៅលើចម្លើយលេខណាអត់តែចម្លើយជាលេខណាអញ្ចឹងអាចមានបរិមាណជាលេខណាវាអាចជាចន្លោះណាចន្លោះថ្នាក់អីចឹងទៅណាដល់ពេល ordinary វាជាចម្លើយប្រភេទជាគុណភាពមានន័យថាយើងមិនអាចវាស់វែងវាបានវាពិបាកក្នុងការវាស់វែងមិនវាស់មិនបានទេវាស់វាពិបាកវាស់ព្រោះវាបែងចែកដូចជាល្អក្រក់ណាតិចច្រើនហ្នឹងទៅណាហើយដល់ពេល nominal គឺជាប្រភេទទូទៅណាចម្លើយជាគុណភាពទូទៅណាទូទៅខុសពី ordinary គឺជា nominal ហើយណាអញ្ចឹងនៅក្នុងប្រភេទ SPSS មានតែប្រភេទ3ហ្នឹងទេដែលយើងមានការសិក្សាច្រើនណាអញ្ចឹងសង្ឃឹមថាបងប្អូនអាចទទួលបាននូវចំណេះដឹងដែលអ្នកគ្រូបានបង្ហាញកន្លែងនេះហើយយកទៅធ្វើការសិក្សាដើម្បីពង្រឹងចំណេះដឹងទាក់ទងទៅនឹងកម្មវិធី SPSS ណាអូខេអញ្ចឹងវីដេអូនេះគឺអ្នកគ្រូសូមបញ្ចប់តែប៉ុណ្ណឹងហើយកុំភ្លេចជួយចុច like subscribe channel ESP Education ដើម្បីទទួលបាននូវវីដេអូល្អៗជាបន្តបន្ទាប់ណានេះណាអញ្ចឹងអ្នកគ្រូបានប្រិយហើយណានេះហើយសូមអភ័យទោសរងកំហុសឆ្គងផងដែរណាកុំភ្លេចជួយ like comment ផងអរគុណហើយយើងជួបគ្នានៅប្រធានបទក្រោយៗទៀតអញ្ចឹងជូនពរសំណាងល្អអស់នេះជួបគ្នានៅប្រធានបទក្រោយបាយបាយ